បាទប្រិមិត្តដែលនិយមតាមដានរាល់ការផ្សាយរបស់ភេក Post News បាទនាវេលាយប់បាទថ្ងៃទី20បាទខែធ្នូបាទឆ្នាំ2022ដែលតាមបណ្ដាផ្លូវជាតិលេខ4បាទក្នុងទឹកដីសកាត់កបូលបាទខណ្ឌកបូលបាទរាជធានីភ្នំពេញបាទមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តព្រុសជាមួយម៉ូតូម៉ាទ្រីមសងបណ្ដាលឲ្យមានមនុស្សម្នាក់រងរបួសធ្ងន់ត្រូវបានបញ្ជូនទៅ IMT 8បាទទៅហើយហើយយើងឃើញសភាពរថយន្តព្រុសប្រិមិត្តបាទឡានខ្ទេចប្រិមិត្តបាទជាមួយជំនាញឡានខ្ទេចហើយបាទតែឲ្យសូមបញ្ជាក់រថព្រុសពណ៌អសមួយគ្រឿងគឺពាក់ផ្លាកលេខបាទភ្នំពេញបាទ 2BL បាទ92និង9កុដបាទភ្នំពេញ 2BL បាទ92និង9កុដបាទហើយបណ្ដាលឲ្យមានមនុស្សម្នាក់រងរបួសធ្ងន់ត្រូវបានបញ្ជូនទៅ IMT 8បាទហើយហើយយើងឃើញសភាពរថយន្តព្រុសបាទឡើងបែកកញ្ចក់តិចតីហើយនេះបាទខ្ទេចតិចហើយកញ្ចក់រថយន្តរបស់គាត់នេះបាទបាទហើយទីតាំងសម្បជាក់គឺតាមម្ដងផ្លូវជាតិលេខ4បាទក្នុងទឹកដីសកាត់កបោលបាទខណ្ឌកបោលបាទរាជធានីភ្នំពេញបាទហើយសម្បជាក់រថព្រុសពណ៌សមួយគ្រឿងនេះគឺពាក់ផ្លាកលេខបាទភ្នំពេញ 2BL បាទ92 9កុដបាទភ្នំពេញ 2BL បាទ92និង9កុដហើយយើងឃើញសភាពម៉ូតូជន់ដងគ្រោះប្រហែលបាទបាក់ខាងមុខខ្ទេចបាទខ្ទេចតែម្ដងបាទមួយកំណាត់ខាងមុខនេះបាទហើយទីតាំងសម្បជាក់គឺនៅតាមម្ដងផ្លូវជាតិលេខ4បាទក្នុងទឹកដីសកាត់កបោលបាទខណ្ឌកបោលបាទរាជធានីភ្នំពេញបាទនាយប់បាទថ្ងៃទី20បាទខែធ្នូបាទឆ្នាំ2022បាទហើយគណៈពេលនេះក៏មានព័ត៌មានខាងសមត្ថកិច្ចបាទផ្នែកនគរបាលចរាចរណ៍នៃអធិការដ្ឋានកបាលខណ្ឌកបោលក៏លោកបាទបាទចឹងសូមមកជួយសែបន្តផងបាទតែក្រុមការងារផុសញូកំពុងធ្វើការផ្សាយផ្ទាល់របស់ជនក្នុងក្រុមបាទឡើងទីអប់របស់ឡើងទីហើយបាទហើយជនក្នុងក្រុមត្រូវបានបញ្ជូនទៅឯទីប៉ាត់បាទហើយបាទហើយយើងសូមបញ្ជាក់ផ្លាកលេខបាទម៉ូតូរបស់ជនក្នុងក្រុមគឺពាក់ផ្លាកលេខបាទបាត់ដំបងបាទទីមសាំងពាក់ផ្លាកលេខបាត់ដំបង1AN 20កុដ3កុដបាទបាត់ដំបង1AN បាទ20កុដ3កុដបាទបាត់ដំបង1AN 20កុដ3កុដគឺម៉ាក់ទ្រីមសង់បាទហើយយើងឃើញសភាពបាទព្រុសប្រវត្តិពណ៌សបាទឡាក់ខ្ទេចមួយចំហៀងឯងបាទខ្ទេចមួយចំហៀងឯងបាទម្ដងឡើយមានមនុស្សម្នាក់រងរបួសធ្ងន់ត្រូវបានបញ្ជូនទៅ MT ពេទ្យបាទតាហើយបាទហើយសូមបញ្ជាក់ផ្លាកលេខព្រុសនេះគឺពាក់ផ្លាកលេខបាទភ្នំពេញបាទ 2BL បាទ92និង9កុដបាទភ្នំពេញ 2BL បាទ92និង9កុដបាទហើយយើងឃើញសភាពរញព្រុសបាទបែកកញ្ចក់ប្រេងបែកកញ្ចក់ហើយបាទឡាក់តិចតិចហើយបាទហើយទីតាំងសម្បជាក់គឺនៅតាមម្ដងផ្លូវជាតិលេខ4ស្ថិតនៅក្នុងទឹកដីសកាត់កបោលបាទខណ្ឌកបោលបាទរាជធានីភ្នំពេញបាទជាករណីគ្រោះចរាចរណ៍រវាងរថយន្តព្រុសពណ៌សជាមួយនឹងម៉ាកម៉ូតូម៉ាកទ្រីមសងម្ដងឲ្យមានមនុស្សម្នាក់រងរបួសធ្ងន់ត្រូវបានបញ្ជូនទៅ MT 8បាទទៅហើយបាទបាទចឹងក៏សូមផ្ដាំផ្ញើជាសារឲ្យសារទៀតបាទដល់បងប្អូនជំនាន់អស់សូមចូលរួមបាទគោរពបាត់ចរាចរណ៍ទៅអស់ផងហើយបើស្រវឹងបាទសូមកុំបើកបងបាទហើយយើងឃើញសភាពម៉ូតូរបស់ជនគ្រោះគឺម៉ាកទ្រីមសងបាទឡើងខ្ទេចបាទមួយកំណាត់មុននេះបាទហើយយើងក៏មិនទាន់ដឹងមានប្រភពណាបច្ចាក់ឲ្យបានលំអិតបានច្បាស់ការដែរបាទហើយគណៈពេលនេះក៏មានព័ត៌មានខាងសមត្ថកិច្ចបាទផ្នែកនគរបាលចរាចរណ៍បាទនៃអធិការដ្ឋាននគរបាលខណ្ឌកបោលក៏លោកបានជួយមកដល់ទីតាំងខាងលើកំពុងតែពិនិត្យមើលករណីខាងលើនេះបាទអានេះគ្រាន់តែជាព័ត៌មានបឋមទេបាទអញ្ចឹងក៏សូមមកជួយแชร์បន្តផងដើម្បីផ្ដល់ដំណឹងដល់សាច់ញាតិជនគ្រោះផងបាទពួកគេហាត់ការពួកហាត់ការសុំសួរទៅមើលដំបងមិនដែរមិនដែរដំបងឡានបណាឡានពីនោះមកហើយអញ្ចឹងមានឡានពីដំណើរពីនិចទៅកើតហើយម៉ូតូចឹងរយៈជិញមកធ្វើការអូចឹងម៉ូតូពីកើតតឡៃអញ្ចឹងមានថាកណ្ដីប្រចាស់ទឹះគ្នាអូប្រចាស់ទឹះគ្នាហើយអ្នករងរបួសអាយុប៉ុន្មានបងអាយុប៉ុន្មាន3ជាងឯងអូអាយុ3ជាងភេទផៅបងឯងគាត់ជិះម៉ូតូម្នាក់ឯងទេតើស្ថានភាពគាត់រងរបួសធ្ងន់នេះមើលទៅងន់ណាស់ហើយអ្នកបើកបោឡានព្រោះនោះស្រីផៅបងប្រោសអូតកង់ទៅបាត់ទេអូតែនៅក្នុងនោះទេអូបាទអរគុណច្រើនបង
បាទប្រិមត្តជនតាមការបញ្ជារបស់បងប្រៅក៏បានបញ្ជាក់ថាករណីខាងលើនេះបាទម៉ូតូរថយន្តនេះគឺជាប្រចាំទឹះគ្នាចាក់ទឹះគ្នាបងឯងប្រចាំទឹះគ្នាបាទបាទប្រចាំទឹះគ្នាប្រិមបាទឥឡូវឃើញសភាពប្រិមបាទឡើងខ្ទេចអស់ប្រិមបាទឡើងខ្ទេចទីហើយបាទហើយទីតាំងសុបញ្ជាក់គឺនៅតាមបណ្ដាផ្លូវជាតិបាទលេខ4បាទស្ថិតនៅក្នុងទឹកនេះសកាត់កបោលបាទខណ្ឌកបោលបាទរាជធានីភ្នំពេញបាទនេះយប់បាទថ្ងៃទី20បាទខែធ្នូបាទឆ្នាំ2022បាទបណ្ដាលឲ្យមានមនុស្សម្នាក់រងរបួសធ្ងន់ត្រូវបានបញ្ជូនទៅ MT ពេទ្យបាទហើយជននោះគ្រប់ភ័យប្រោបាទភ័យប្រោប្រមបាទបាទហើយកំពុងតែមកកកាភ្នាក់ផ្អល់ដល់បងប្អូនរកកំពុងចោមរួមទស្សនវិជ្ជាចំណុចតាំងកន្លែងកាត់ហានេះដែលតាមបណ្ដាផ្លូវជាលេខ4ស្ថិតនៅក្នុងទឹកដីសកាត់កបោលបាទខណ្ឌកបោលបាទរាជធានីភ្នំពេញបាទនាយយប់បាទថ្ងៃទី20បាទខែធ្នូបាទឆ្នាំ2022ប្រមបាទហើយកាត់ដៃខាងលើគឺដំណើរបញ្ចាស់ទឹះគ្នាបាទហើយជននោះគ្រោះត្រូវបានបញ្ជូនទៅឯ MT ពេទ្យបាទហើយរឿងជននោះគ្រោះភ័យប្រោបាទភ័យប្រោណាបាទហើយយើងក៏មិនទាន់ដឹងមូលហេតុបានច្បាស់ការណាស់ហើយតាមប្រភពគាត់ថាទទួលបានពីបងប្រោម្នាក់ដែលនៅកន្លែងហ្នឹងក៏បានបញ្ជាក់ថាករណីនេះគឺម៉ូតូរថយន្តនេះគឺបញ្ច្រាស់ទៅគ្នាហើយសូមបញ្ជាក់រថព្រោះពណ៌សរៀបគ្រឿងគឺពាក់ផ្លាកលេខភ្នំពេញបាទ BBL បាទ92កៅគុណបាទភ្នំពេញ BBL បាទ92កៅគុណគុណបាទហើយយើងឃើញសភាពនេះបាទម៉ូតូជននោះគ្រោះឡើងខ្ទេចហ្មាក់ត្រីមសងបាទអញ្ចឹងប្រិយមិត្តដែលនិយមតាមដានរាល់ការផ្សាយរបស់ Pay Post News បាទសូមមកជួយ Share បន្តផងដើម្បីជួយផ្ដល់ដំណឹងដល់សាច់ញាតិជនគ្រោះបាទគឺម៉ូតូម៉ាទ្រីមសងពណ៌ខ្មៅបាទដែលពាក់ផ្លាកលេខបាត់ដំបងបាទបាត់ដំបង1AN បាទ20គុត30គុតបាទបាត់ដំបង1AN 20គុតនិង30គុតបាទប្រិយមិត្តទ្រីមសងពណ៌ខ្មៅហើយយើងឃើញសភាពបាទរឹងព្រោះប្រិយមិត្តបាទមួយជំភាគឺតិចប្រិយមិត្តបាទតិចបាទតិចទីប្រិយមិត្តបាទឥឡូវកំពុងតែបង្កការផ្ញើបាទដល់បងប្អូនរកកំពុងចោមរឿងមុតតិភាពដែលតាមបណ្ដាផ្លូវជាលេខ4បាទស្ថិតនៅក្នុងទឹកដីសង្កាត់កបោលបាខណ្ឌកបោលបាទរាជធានីភ្នំពេញបាទបាទចាំសូមជួយសេបន្តផងហើយក៏សូមផ្ដាំផ្ញើជាសារសារទៀតបាទដល់បងប្អូនជួយអស់សូមចូលរួមបាទគោរពច្បាប់ចរាចរណ៍ទាំងអស់ផងហើយបើស្រវឹងបាទសូមកុំបាក់បោបាទហើយគណៈពេលនេះក៏មានវត្តមានខាងសមត្ថកិច្ចបាទផ្នែកនគរបាលចរាចរណ៍បាទនៃអត្តកាថានគរបាលខណ្ឌកបោលក៏លោកបានអញ្ជើញមកដល់ទីតាំងលើកំពុងតែពិនិត្យមើលករណីខាងលើនេះបាទហើយចំណែកជននោះគ្រោះភេប្រោសត្រូវបានបញ្ជូនទៅឯ MT ពេទ្យបាទហើយថារងរបួសធ្ងន់តាមប្រភពធម្មទូបានពីកន្លែងកើតហេតុណាហើយសូមបញ្ជាក់រថព្រោះពណ៌សមួយគ្រឿងគឺពាក់ផ្លាកលេខភ្នំពេញ BBL បាទ92និង9គុតបាទភ្នំពេញ BBL បាទ92និង9គុតបាទព្រោះព្រឹងបាទហើយយើងឃើញសភាពម៉ូតូរបស់ជននោះគ្រោះម៉ាក់ធ្រីមសងមួយកំណាត់ខាងមុខខ្ទេចព្រឹងឃើញអត់ឡើងខ្ទេចទីដោះព្រឹងបាទហើយសូមបញ្ជាក់ផ្លាកលេខម៉ូតូរបស់ជននោះគ្រោះម៉ាក់ធ្រីមសងនេះគឺពាក់ផ្លាកលេខបាទបាទបាទពាក់ផ្លាកលេខបាត់ដំបងបាទបាត់ដំបង 1AN 20គុត30គុតបាទបាត់ដំបង 1AN 20គុត30គុតបាទទីមសងហើយសភាពព្រោះប្រិមិត្តបាទគឺកវៀងឡើងខ្ទេចបាទឡើងខ្ទេចទីហើយបាទកវៀងឡើងខ្ទេចទីហើយហើយកញ្ចក់គាត់បាយប្រិមិត្តបាទកញ្ចក់នេះបាទគឺបាយខ្ទេចទីប្រិមិត្តបាទបាទទីតាំងសម្បជាក់គឺនៅតាមបណ្ដាផ្លូវជាតិលេខ4បាទស្ថិតនៅក្នុងទឹកដីសកាត់កបោលបាទខណ្ឌកបោលរាជធានីភ្នំពេញនៅពលាយប់បាទថ្ងៃទី20បាទខែធ្នូបាទឆ្នាំ2022បាទមកពីបាទចាក់ដោបាទបាទគណៈពេលនេះក៏មានវត្តមានខាងសមាជិកក៏លោកបានអញ្ជើញមកដល់តាំងលើព្រឹងបាទបាទអញ្ចឹងក៏សូមផ្ដាំផ្ញើជាសារឲ្យសារទៀតបាទដល់បងប្អូនស្វាត់ដល់សូមចូលរួមបាទក្រុមតបចរាចរណ៍តោះផងបើស្រវឹងបាទសូមក៏បាក់បងបាទប្រិមត្តទរជនបាទគណៈពេលនេះក្រុមការងារ Post News ក៏សូមបញ្ចប់នៃការ live ទៅព្រឹងដែរព័ត៌មានអត់ក្រុមការងារខ្ញុំទៅធ្វើការupdate បាននៅលើ website Post News បាទមេរៀនបន្ថែមទៅសូមអរគុណបាទសូមជម្រាបលាបាទ